សូមអនុមោទនីនមត្ថុរតនត្យស័កទូលព្រះបង្គំខ្ញុំបកណ្ណាសូមនមស្ការថ្វាយបង្គំគោរពចំពោះប្រជុំ3នៃព្រះត្រៃរតគមានព្រះពុទ្ធរតព្រះធម្មរតនិងព្រះសង្ឃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាគង់ពុកកតក្រែងសូមនមស្ការថ្វាយបង្គំគោរពចំពោះផងគ្រូចន្ទពុលោចន្ទខឿងទីប្រឹក្សាព្រះអនុគុណស្រុកសំរោងនមស្ការថ្វាយបង្គំផងគ្រូសទ្ធម្មវិជាមនីបាឡោជួនកកដាផងគ្រូសច្ចៈពតោជាសមេលីផងគ្រូសង្ឃវិជាបតៈបនិតោភនវទីផងគ្រូគ្រប់អង្គធ្វើនៅការរាប់អានចំពោះអវសោលោកអ្នកដែលមានអាយុគ្រប់អង្គនឹងធ្វើនៅការរាប់អានចំពោះទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីញាតិញោមពុទ្ធបរិស័ទបាសកបាសិកាលោកតាលោកយាយមេចាស់ប្រុសស្រីទាំងអស់គ្នាដែលបានអញ្ជើញមកចូលរួមមកបឋមគាំទ្រនៅក្នុងកំឡុងកម្មវិធីបុណ្យគម្រប់ខួបពវត្តិជប4ឆ្នាំនៅក្នុងវេលាឱកាសនេះនឹងកម្មវិធីបុណ្យមហាសង្ឃទាននិមន្តព្រះសង្ឃ1000អង្គថ្ងៃនេះខ្ញុំបកណ្ណាអាត្មភាពបានឱកាសទូនេតិដើម្បីបានសម្ដែងពធទេសនាហើយការសម្ដែងពធទេសនានេះវាគ្រាន់តែជាការជំនួយរបស់បងគ្រូចន្ទសុជនណាញាតិញោមស្គាល់ពនាមលោកណាស្គាល់លោកឯងចុះស្គាល់កំសែនឯងមើលញោមណាស្គាល់ខ្លះលើកដៃមើលស្គាល់ដូចតិចដល់ហើយមើលញោមណាធ្លាប់ស្ដាប់សំឡេងគំសានខ្លះលើកដៃមើលអូអ្នកស្ដាប់ច្រើនអញ្ចឹងឯងហ្នឹងមើលមុខឲ្យហើយទៅញាតិញោមហ្នឹងមើលមុខឲ្យច្បាស់ព្រោះមិនសូវបានសំដែងធေါ်ទេញាតិញោមព្រោះមិនសូវចេះសំដែងធေါ်នៅចម្រើនពរញាតិញោមអញ្ចឹងណាហើយក៏អត់សូវបានសំដីការនិយាយស្ដីអីហ្នឹងក៏មិនសូវប្រសពក្នុងការរៀបពាក្យនិយាយអញ្ចឹងទៅមិនសូវជាមានមុខមានមាត់ញាតិញោមពុទ្ធបរិស័ទបានឃើញទេហើយតួនាទីខ្ញុំកណាអាត្មាជាព្រះវិន័យធោវត្តអញ្ចឹងទៅភារកិច្ចគឺភាកច្រើនចល័តញោមស្គាល់ចល័តទេស្គាល់ចល័តទេអីតសំឡុតបាទអញ្ចឹងគឺត្រេតចុះត្រេតឡើងត្រេតចុះត្រេតឡើងគាត់នៅនឹងមកកន្លែងណាញោមណាបាទឥឡូវនេះមកអង្គុយទេសនាជូនញាតិញោមពុទ្ធបរិស័ទស្ដាប់វិចេតភ័យក្រែងលោញាតិញោមខ្លះនឹងអត់ទឹកវិសាញាតិញោមខ្លះទៀតនឹងអត់កន្លែងអង្គុយចេះភ័យអញ្ចឹងណាញោមណាណាបរំណាញាតិញោមខ្លះនឹងខំមកតាំងពីព្រៃវែងត្បូងឃ្មុំណាញាតិញោមខ្លះមកតាំងពីកំពង់សោមកពតញាតិញោមខ្លះដល់ទីមានជ័យណាបងស្រីតាណាបាត់ហើយកាលទីមានជ័យតើបាត់ហើយណាបងពៅនៅទីមានជ័យ
គាត់ជ្រះថ្លាក្នុងប្រសង់វត្តប្រសានាងខ្មៅគាត់អញ្ជើញមកតាំងពីនោះជិះឡានឈ្នួលមកណាតាំងពីនោះមកសុខចិត្តមកធ្វើចង្ហាន់ផងប្រគេនភេសជ្ជៈផងអីផងសពបែបសពយ៉ាងអញ្ចឹងពេលញាតិញោមពុទ្ធបរិស័ទអញ្ជើញមកអញ្ចឹងទៅមានអារម្មណ៍ចិត្តភ័យព្រួយខ្លាចញាតិញោមណាខ្វះខាតទឹកពិសាខ្វះខាតនេះខ្វះខាតនោះអញ្ចឹងណាញោមណាអញ្ចឹងបើខ្វះខាតត្រង់ចំណុចណាមួយសូមញាតិញោមអធិស្ឋានអភ័យទោសដល់គណៈគ្រប់គ្រងទាំងអស់អង្គផងណាញោមណាអនុមោទនីឲ្យលឺតិចមកអនុមោទនីអឺណាលឺចាញ់កូនចៅអាត្មាទេកូនចៅអាត្មានឹងលឺជាងបាទឥឡូវមកណ້ອຍខាតពេលវេលាយូរទេដោយថ្ងៃនេះបងគ្រូបានចោទសួរអំពីបញ្ហាបទធម៌ណាតើការធ្វើនៅធម្មទាននេះមានផលប្រយោជន៍ដូចម្តេចខ្លះការធ្វើធម្មទាននេះបានឧបនិស្ស័យដូចម្តេចខ្លះនៅក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដោយសង្ខេបថាទាននោះមាន2ប្រការញាតិញោមដឹងហ៎ណាញាតិញោមខាងក្រោយដឹងហ៎ណាទានមាន2ប្រការគឺអមិសទាននិងធម្មទានហើយព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងទៅទៀតថាធម្មទាននេះមានអមិសទាននេះមានច្រើនផ្នែកណាការឲ្យទីសេនាសនៈការឲ្យសម្ពុតស្លៀកពាក់ណាការចែកនៅទីយទានដល់អ្នកដតីការធ្វើនៅកលានភេសជ្ជៈទានឯជាដើមសុទ្ធសឹងតែជាអមិសទានទាំងអស់ប៉ុន្តែទានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរនៅក្នុងពុទ្ធសាសនានេះគឺមានតែធម្មទានមួយគត់ណាចឹងហើយបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាសពទានណាំងធម្មទានណាំងជានិតិការធ្វើនៅធម្មទានរមែងបានឈ្នះអស់ទានទាំងពួងអញ្ចឹងការធ្វើនៅធម្មទានឈ្នះអស់ទានទាំងពួងនឹងឈ្នះដោយត្រង់ចំណុចណាប្រត្រង់តែធ្វើធម្មទានអញ្ចឹងសោះហ្នឹងធម្មទាននេះសំខាន់ត្រង់ចំណុចថាណែនាំមនុស្សដែលមិនយល់នឹងឲ្យយល់អញ្ចឹងណាញោមណាណាសំខាន់ត្រង់ចំណុចមួយថាណែនាំមនុស្សដែលមិនយល់នឹងគឺឲ្យយល់គឺសំខាន់ចំណុចមួយហ្នឹងដែលញាតិញោមអាចធ្វើបុណ្យឲ្យទានរក្សាសិលស្ដាប់ធម៌ចេះមាននៅមេត្តាចិត្តករណាចិត្តអណិតអសូរចំពោះគ្នានឹងគ្នាគឺញាតិញោមពុទ្ធបរិស័ទបានមកអំពីការស្ដាប់ញាតិញោមដឹងគុណម៉ែដឹងគុណឪដឹងគុណបងដឹងគុណប្អូនដឹងគុណអ្នកដទៃគឺអាស្រ័យទៅដោយការស្ដាប់អញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាការធ្វើធម្មទានដល់អ្នកដទៃចែកជាសិភៅធម៌ក្តីបង្ហាត់បង្រៀនអ្នកដទៃក្តីការកុបពីខ្សែអាចចែកចម្លងឲ្យអ្នកដតេស្ដាប់ក្តីធ្វើជា memory ណាធ្វើជា dish
ឬក៏បោះតាម YouTube ក្តីសុទ្ធតែជាចំណែកធម្មទានទាំងអស់ញាតិញោមពុទ្ធបរិស័ទចូលរួមជាចំណែកក្នុងការផ្សព្វផ្សាយពធក្តីក៏ឈ្មោះតែញោមធ្វើធម្មទានញោមអីឮទេឮខ្លាំងអីឮតិចតើអញ្ចឹងទេទៀតឮខ្លាំងណាំងអញ្ចឹងញាតិញោមពុទ្ធបរិស័ទគ្រាន់តែចំណាយត្រឹម1000 2000 3000តែប៉ុណ្ណោះធ្វើឲ្យអ្នកដតីនឹងយល់ឥឡូវនេះញាតិញោមពុទ្ធបរិស័ទយើងប្រៀបធៀបតាំងពីឆ្នាំណា1997 98 99មកដល់ឆ្នាំ2005តាមពិតទៅមនុស្សធ្វើបុណ្យតាមគ្នាទេជឿហ៎មែនទេញាតិញោមមែនមានមនុស្សច្រើនតាល់តែបុណ្យកឋិនឬក៏បុណ្យជុំបិណ្ឌបើបុណ្យក្រៅពីនោះចប់អើបើនៅភ្នំពេញថ្មមិនដឹងទេញាតិញោមព្រោះតាំងពីកើតពោះម៉ែមកមិនដែលស្គាល់មុខពេញមិនទេនៅតែស្រែរហូតចឹងបានវាខ្មៅចឹងហ្នឹងរាល់ថ្ងៃលោកគេថាលោកគ្រូប៉ៅចិនប្រមុខអត់ដែលញឹមទេបើថ្ងៃនេះញឹមរកស្នេហ៍តិចទៅបើញឹមរកញាតិញោមចឹងហ្នឹងណាបើញាតិញោមអញ្ជើញមកដល់ផ្ទះហើយប្រមុខកញ្ញៅដាក់ញាតិញោមក៏មិនកើតមែនទេញោមណាយ៉ាងហោចណាបើអត់មានទឹកទទួលទេគ្រាន់តែបានញឹមទទួលតិចក៏អស់ចិត្តដែរណាញោមណាបើហ្នឹងបញ្ហាអញ្ចឹងឯងញាតិញោមកាលពីឆ្នាំ1997 98 99ចំណងនោះអ្នកស្ដាប់ធម៌មានតិចញោមហើយអ្នកធ្វើបុណ្យធ្វើទានក៏មានតិចដែរដោយមូលហេតុអីដោយសារតែការមិនយល់ឥឡូវយើងមកធៀបនៅក្នុងឆ្នាំ2008 2009 2010 11 12 13រហូតដល់17នេះសតិបញ្ញាស្មារតីរបស់ញាតិញោមពុទ្ធបរិស័ទដែលគាត់បានស្ដាប់ខ្សែអត្ថធម៌តាមរយៈវិទ្យុតាមរយៈ memory តាមរយៈ disk តាមរយៈ YouTube អីជាដើមនោះឃើញថាគាត់បានយល់ច្រើនគាត់បានយល់ច្រើនគាត់ហ៊ានលះបង់ពេលវេលាដ៏មានតម្លៃច្រើនមកដើម្បីស្ដាប់ធម៌មកដើម្បីបំពេញបុណ្យបំពេញកុសលណែញាតិញោមនៅបងជំទាវឈឿនសណែតអីញោមអ៊ុនផារីអីនោះបើញាតិញោមណាមកពីភ្នំពេញអីនោះហើយញាតិញោមណាតាមបណ្ដាខេត្តផ្សេងផ្សេងនានាលះបង់ពេលវេលាដ៏មានតម្លៃនេះអញ្ជើញមកដើម្បីធ្វើនៅសេចក្តីល្អគឺបុណ្យកុសលព្រោះញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅព្រះធម៌មែនទេញាតិញោមណាបានស្ដាប់នៅព្រះធម៌ចេះដឹងច្រើនយល់ដឹងច្រើនមានមេត្តាច្រើនកាលពីមុនធ្លាប់ជេរចោលមួយថ្ងៃ500ម៉ាត់ឥឡូវនៅសល់តែត្រឹម10ជាងទេញោមអើយឮដែរនឹងកាលពីមុនហ្នឹងចំណែនគេច្រើនឈ្នាននេះគេច្រើនធ្វើបាបគេច្រើនតែឥឡូវតាំងពីចេះស្ដាប់ធម៌មកកាត់បន្ថយច្រើនណាស់ណាកាត់បន្ថយច្រើនណាស់ណាសូមបីដល់ហើយតាពីមុនធ្លាប់ណាវាយគូតកំប៉ុងកັບគេងលួចលាក់ណាមានសាររាប់គ្រាប់មានលក់មានណារាប់គ្រាប់ណាជួនកាលលើតាភ្នែកជីញបន្តិចប្រលេះពីក្របចេញមកវិញទៀតបាទដើម្បីអីភាពចំណេញ
ប៉ុន្តែឥឡូវនេះញាតិញោមពុទ្ធបរិស័ទបានស្ដាប់ពធយល់ដឹងច្រើនចេះដឹងច្រើនញោមលះបង់ទ្រព្យសម្បត្តិទាំងអស់ដែលជាទ្រព្យសម្បត្តិរកបានដោយកម្លាំងស្មងទាំងអស់នោះដោយសុចរិតធម៌ក្តីមិនសុចរិតធម៌ក្តីយកមកលះបង់ធ្វើបុណ្យធ្វើទានខ្លះដើម្បីឧបត្ថម្ភនៅជីវិតរបស់ខ្លួនឯងត្រង់ចំណុចនេះសួរថាញាតិញោមពុទ្ធបរិស័ទបានមកពីអីបានមកពីអីបានមកអំពីការធ្វើធម្មទានបានមកអំពីការស្ដាប់ធម្មទានមែនទេញាតិញោមមែនមែនទេមែនទាំងអស់អនុមោទនាអើលើតិចមកអនុមោទនានឹងវាបានមកអំពីការធ្វើធម្មទានឃើញហើយញាតិញោមបានមកអំពីការស្ដាប់នៅធម្មទានទើបបានយើងមានចំណេះចេះដឹងរីកចម្រើនដល់ឋានៈនឹងអាត្មាមិនបានសំដែងទៅដល់ការយល់ឃើញនៅអរិយសច្ចៈធម៌បានជ្រាបច្បាស់ទៅដល់សោតាមគ្គសោតាផលសកតាគិមិមគ្គសកតាគិមិផលអីទេអាត្មាគ្រាន់តែលើកទិដ្ឋភាពបច្ចុប្បន្ននេះសម្រាប់ឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានជ្រាបថាការធ្វើនៅធម្មទាននឹងមានគុណតម្លៃមួយគឺធ្វើឲ្យមនុស្សយល់ធ្វើឲ្យមនុស្សយល់កាលណាដែលមនុស្សយល់ត្រូវហើយចឹងមនុស្សនឹងคลายទៅជាមនុស្សល្អម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចកាលណាដែលคลายជាមនុស្សល្អម្ដងបន្តិចម្ដងតិចក្នុងជាតិនេះมันបានល្អដល់ 100% តែជានិស័យសន្សំទៅល្អជាតិក្រោយបន្តទៀតញោមអើយឮទេញោមថាញោមទាំងអស់គ្នានឹងល្អ 100% ទេតយូរទៅអត់ទេគ្មានបុគ្គលណាមួយល្អ 100% ទេញាតិញោមប៉ុន្តែរៀនធ្វើសេចក្តីល្អដើម្បីកាត់បន្ថយចំណុចអាក្រក់របស់ខ្លួនឯងណាញោមខ្លះទៅមាត់កាចទៅតែចិត្តស្លូតទៅអញ្ចឹងណាណាហើយញោមខ្លះទៀតទៅមាត់ស្លូតទៅចិត្តកាចទៅណាឃើញទេអញ្ចឹងវាខុសខុសគ្នាវាអត់ដូចគ្នាទាំងអស់ទេចម្រើនពរញាតិញោមពុទ្ធបរិស័ទប៉ុន្តែរៀនលះបង់ពេលវេលាក្នុងការធ្វើនេះដើម្បីស្វែងរកនូវសេចក្តីល្អជាតិនេះมันបានល្អ 100% ជាតិបន្តទៀតជាតិបន្តទៀតมันបាន 100% គឺបន្តទៀតបន្តបន្តរហូតទៅដល់បាន 100% អនុមោទនានឹងបានមកអំពីការស្ដាប់ធម្មទានបានមកអំពីការធ្វើនៅធម្មទានទើបញោមចេះធ្វើបុណ្យធ្វើទានដល់ពេលហ្នឹងឯងញោមឯងលះបង់ពេលវេលាដ៏មានតម្លៃអញ្ជើញមកហ្នឹងឯងបាទទោះបីជាញោមមានតិចក៏ដោយញោមមានច្រើនក៏ដោយញោមមានលុយតិចក៏ដោយញោមមានលុយច្រើនក៏ដោយមានទ្រព្យតិចក៏ដោយមានទ្រព្យច្រើនក៏ដោយប៉ុន្តែលះបង់ទៅតាមធនធានទៅតាមកម្លាំងសទ្ធារបស់ខ្លួនឯងដែលមានញោមអើយឮទេមាវមញ្ញេថាបញ្ញាសនមតੰអកមីសន្តេឧត្យពិន្ទុនិបាទេនៈឧត្យកំភោបេពោរតិអពរតិធីរោបញ្ញាសថោកੰថោកੰពេអាចិនੰបុគ្គលមិនគប្បីមើងងាយបុណ្យថាបុណ្យមានប្រមាណតិចធ្វើទៅច្រើនភ្លេចមិនចម្រើនយើងខំធ្វើទៅត្រូវក្រវ៉ាន់ក្រតើនយូរទៅគង់ច្រើនបញ្ហរតិដោយក្អមតម្កល់លើដំបូកភ្លៀងអោខ្ជោកខ្ជោកជាអចិន្ត្រៃយ៍ដំណក់តក់តក់តែរៀងរាល់ថ្ងៃអាស្រ័យយូរទៅគង់ពេញបានចាំមិនលឺតិចទៅចាំដល់ប្រាប់លោកឲ្យលោកសាធុយកបុណ្យសោះបាទ
អានឹងវាកើតមកអំពីការធ្វើធម្មទានការស្ដាប់ធម្មទានអញ្ចឹងបានន័យថាពន្លឺធម្មទាននេះវាមានគុណវិសេសដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សរសើរថាសព្វទានាងធម្មទានាងជានិតិវាបានមកអំពីការធ្វើឲ្យមនុស្សយល់ត្រូវហើយប្រព្រឹត្តធ្វើនៅអំពើល្អកាលណាដែលបុគ្គលយល់ត្រូវហើយប្រព្រឹត្តធ្វើនៅអំពើល្អសមិទ្ធផលនានាដែលកើតឡើងអ្វីផ្សេងផ្សេងដែលកើតឡើងអំពីសេចក្តីល្អវាតាមក្រោយធម្មទានទេណាញោមណាអនុមោទនាចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទ្រង់ត្រាស់សម្ដែងថាធម្មទានប្រសើរជាងទានណាណាទាំងអស់ក្នុងព្រះពុទ្ធសាសនានេះខ្ញុំកណាចូលរួមមានប្រការបាបណេះមិនយូរទេញាតិញោមព្រះអង្គគ្រូសពគ្នាមិញស្មាលឺអោយឈឺចង្កេះចង់ងាប់ហើយបាទអាមអីទេចង្កេះនៅពេញបឹកបើចង្កេះនៅណែនក្តន់អាចង្កេះអត់អីទេបាទតែនៅព្រះអង្គគ្រូពីរព្រះអង្គនេះណាចង្កេះលោកអនហើយបាទអញ្ចឹងមិនអាចសំដែងយូរទេណាញោមណានឹងប៉ុណ្ណឹងចោះបានចែកជូនញាតិញោមពុទ្ធបរិស័ទជាធម្មទានបានចំណែកបុណ្យស្មើគ្នាអនុមោទនាខ្ញុំណាចូលរួមមកប៉ុណ្ណេះលើលោកបាខាត្រង់ចំណុចណាមានព្រះអង្គគ្រូជាមូលអនុមោទនាណាសាធុសាធុសាធុព្រះគុណម្ចាស់គុណខុសសកលគំសែនបានបញ្ជាក់ពីគុណតម្លៃនៃធម្មទានកាលណាយើងមានធម្មទានទៅទានទាំងឡាយវាស្រួលកើតទេកើតចេញពីការស្ដាប់ធម៌ហ្នឹងមុនណាញាតិញោមញាតិញោមដែលលើលោកទេពីឈ្មោះអនាថាបណ្ឌិកសិទ្ធិទេដែលលើដែរដែលលើដែរញាតិញោមដែលលើដែរគាត់ធ្វើវត្តចេតពុនមួយទាំងមូលណាប្រពុតអត់មានសមមាត្រទេមែនទេញោមហើយដៃបានគាត់ធ្វើព្រោះគាត់ទៅជួយនៅក្រុងរាជក្រឹសគាត់បានទៅជួបពុទ្ធជាអង្គម្ចាស់ពេលដែលចង្ក្រមចិត្តភ្លឺណាញាតិញោមពុទ្ធសំដែងធម៌ហៅឈ្មោះថាមនាលសតតៈអ្នកចូលមករតថាគុតមានការអីឃើញទេឮឈ្មោះអញ្ចឹងព្រឺរោមអីអាឈ្មោះឯងហៅពីកំណើតមិនងាយមានអ្នកស្គាល់បែរជាពុទ្ធស្គាល់ឯងថាសតតៈហើយចន្ទនាណានាក៏គេស្គាល់ថាអនាថាបណ្ឌិកសិទ្ធិស្រាប់តើព្រះអង្គថាមនាសតតៈអ្នកមករតថាគុតមានការអីចូលសម្រេចប្រយោជន៍នោះចោះឬអចូលទៅចិត្តព្រះអង្គសំដែងធរយល់ធរសុំកសាងវត្តថ្វាយព្រះអង្គកើតចេញពីធម្មទានសិនបានធ្វើអមិសទានជាខាងក្រោយញាតិញោមដូចគ្នាទាំងអស់គ្នាហ្នឹងណាញាតិញោមដូចគ្នាធ្វើអីក៏ដោយត្រូវគិតមុនសិនកើតចេញពីបញ្ញាមុនសិនកុំលឺគេបបួលចិត្តតែទៅនោះគិតមើលសិនកសាងអីក៏ដោយមិនមែនមិនចង់ឲ្យញោមធ្វើទេប៉ិនធ្វើចោះតែមុននឹងធ្វើគិតសិនកុំធ្វើហើយត្រឡប់មកអង្គុយស្ដាយក្រោយអត់ប្រយោជន៍ទេណាញាតិញោមណាញោមណោះអត់ប្រយោជន៍ទេវាមានប្រយោជន៍កើតចេញដោយបញ្ញាហើយចាំធ្វើល្អហ្មងចាល្អព្រះគុណម្ចាស់ភិនវុធីលើកឡើងមុនទេសនាហ្នឹងណារឿងធ្វើកុតហ្នឹងចឹងនេះអាត្មាគ្រាន់តែសម័យទេរឿងបានដឹងហើយប៉ិនគ្រាន់តែសម័យ
សម័យហើយឌីហ្សាញប្លង់ពីខួរក្បាលមកពិភាក្សាគ្នាធ្វើបន្ទប់ឡែងណែធ្វើបន្ទប់ឡែងណែឡែងនេះដាក់ក្រែសឹងឡែងណែឡែងនេះដាក់ក្រែសឹងឡែងណែដល់លោកសួរតែមិនអត់សឹកទេមិនគិតរឿងដាក់ក្រែដាក់អីថាបោះមិនដឹងថ្ងៃណាសឹកប៉ុន្តែបើបានកន្លែងស្រួលបោះឲ្យទៅណាណីនោះបើរាល់ថ្ងៃនៅក្បែរប្រគុណនៅគាត់រាល់ថ្ងៃក្បែរប្រគុណទេខ្ញុំមិនដឹងទេលូលីមួកទាំងអស់មកវត្តទៅចូលក្បែរគាត់ញក់ទាំងអស់អាកងក្រោយហ្នឹងអាដបងជាប់លបងហ្នឹងលូបោះមកអាចតើអានអាចតើនំទៅលូបែរហ្នឹងតើមកវត្តហ្នឹងគិតទៅញោមគិតទៅ3-400អង្គថ្ងៃចុងភៅផងវត្តផងញោមញោមមករាល់ដងផងទំលីគ្រប់កន្លែងចូលទៅនោះតែមួយតើចូលទៅកន្លែងជួនកាកដានោះហើយអត់ទៅជួបលោកចេះតើដូចធំក្លិនអីមែនចិត្តនៅខាងលបងបងហ្នឹងអាងលឺមួកតើនឹងមេនឹងនៅនឹងគាត់តែគិតសម័យថាបើសិនបានគាត់ល្អកន្លែងស្រួលបន្តិចបែបបួសថែមទៀតបួសថែមឲ្យញាតញោមទៀតតែបើមិនសូវស្រួលខ្ជិលណាញោមណាប៉ុន្តែវាមិនងាយទាល់តែអាត្មាស្ដាប់ឲ្យញោមស្ដាប់ប្រគុណចាស់ញាតញោមយល់ធម្មទានហេតុអីត្រូវធ្វើអានំហេតុអីត្រូវធ្វើសេនាសនៈសម្រាប់សង្ឃដូចអាណាថាបិណ្ឌអញ្ចឹងហេតុអីបានធ្វើវត្តជាតិពុនថ្វាយព្រះអង្គអស់មិនមែនតិចណាអស់រាប់កោតណាញោមធ្វើពហិធ្វើវត្តធ្វើសាលាឆានយាងព្រះអង្គពីក្រុងរាជគ្រឹះមកយោជសាលាឆោទានមួយសាលាសំណាក់មួយសម្រាប់ព្រះអង្គគង់មកយោជមួយមួយ45យោជធ្វើទាំងអស់ហេតុអីកើតដោយធម្មទានណាញោមណានេះអាត្មាគ្រាន់តែបញ្ជាក់ទេបញ្ជាក់ថែមទេរឿងឈឺចកេះវាឈឺណាស់ទៅហើយថ្ងៃនេះនោះតាំងព្រឹកនោះដឹកគុណនៅណាជួបបន្តិចដឹកគុណនៅណាជួបបន្តិចហើយបើយើងថាប្រាប់កូនសាស្ត្រថាលោកប្រាប់ញោមបន្តិចថាលោកសុំតម្រងចកេះព្រោះដោយសារអង្គុយច្រើនវាចប់គាត់ថាកណាមកឆ្ងាយសុំជួបតែបន្តិចទេហើយបើសាក់មិនជួបមកបងថាលោករឹកណាទៅតាំងពីណានៃមិនចេញជួបអញផងលោកហ្នឹងរឹកដល់អញ្ចឹងមួយថ្ងៃហ្នឹងអត់ទាន់បានតម្រង់ចកេះទេញោមឈឺមែនមិនអួតទេឈឺមែនមិនអត់អួតទេឈឺមែនតាតែបានឆ្នាំតូចតូចពីរគ្រាប់ដាក់ទៅវាដូចថាបាត់ឈឺចាប់តែវាឈឺវាអត់ដូចញាតញោមទេបើអត់ដូចញាតញោមទេអញ្ចឹងបានថាតែនៅទេសនាបានមាត់និយាយបានអញ្ចឹងអត់បញ្ហាទេគាត់ណាដូរសំឡេងប៉ាឡោពីមុនវាខុសតែប៉ុណ្្នឹងឯងតែអ្វីគឺនៅទាំងអស់ប៉ាឡោដូចដើមទាំងអស់គ្មានខ្វះកន្លែងណាទេគ្មានណាគេកាត់អីចោលទេគេកាត់តែសាច់តិចដែលវាគៀបនោះទេដែលវាហៀអាតំណប់ឆ្អឹងនោះណាវាបុកមកតែសាច់កាត់ប៉ុណ្្នឹងឯងក្រៅប៉ុណ្្នឹងមានកាត់ណានៅទាំងអស់ហ្នឹងភ័យម៉ែអាត្មាវះចកេះ2ដងឆ្នាំ2007វាម្ដងគង់នៅវត្តនឹងកានុងវាម្ដង2ខែ3ខែជាដើរទេសបានលើកនេះចង់2ឆ្នាំហើយញោមអត់ដូចលើកមុនទេលើកមុនឆាប់ចាំថា2ដងហើយនិយាយមួយលោកគ្រូជាសមាលាមអីតាព្រះអង្គវះចកេះទៅម្ដងទេអញ្ចឹងព្រះអង្គនៅលោយហើយពេនបានបត់បានតែបើព្រះអង្គមានលើកទី2បែបខ្លាំងជាងប៉ាឡោហើយ
ធម្មកថាដែលទេដំបងដំបងថ្មីថ្មីណាញោមពីរអង្គហ្នឹងចេញមកដំបងតែពីរអង្គហ្នឹងឃើញដូចញឹកឥឡូវហ្នឹងដូចតារារៀបលិចមិនខ្ចីដល់ប៉ុមប៉ុមឯងជិតលិចទៅវិញតារាដូចចង់លិចទៅវិញមិនខ្ចីណែនេះញោមណោះម៉ាក៏ដោសំលេងសំលេងដោទៅគេស្ដាប់មុនគេទេទូរស័ព្ទនេះគុនកណាសុំជួបជួនកកដាបន្តិចមកតែញោមអាត្មានឹងអីតាអេមែនទេកណាស្ដាប់មែនចឹងទេដល់ហើយឲ្យជួបលោកស្មីកូនសិស្សអាត្មាម្អងទៀតឈ្មោះរៈស្មីអាឡូញោមនេះហ្នឹងបានជួនកកដាអឺតោះអាបោកហ្នឹងជឿណាអោញោមម៉ៃញោមអាត្រង់អត់ជឿតោះបោកជឿទៅវិញហើយមែនអាត្មាចង់បោកបើញោមអត់ជឿអាត្មាមកជួបកកដាម្អងអីចុះជួនកកដាឲ្យឲ្យទៅជួបជួនកកដាញោមគិតមើលមកពីអ្វីវាផ្លាស់ប្ដូរតែយ៉ាងណាធោអាត្មាសំដែងនៅតែសំលេងអាត្មាអាចទេបានដដែលមែនទេញាតិញោមមែនញាតិញោមមកដល់ហើយចឹងឥឡូវស្ដាប់លោកម្ចាស់គ្រូព្រះអង្គសាក្យមនីពតតោជាសមាលាក្នុងនាមយើងវះចកេះដូចគ្នាយើងចង់និយាយអំពីធោនៃសេចក្តីទុកណាធោនៃសេចក្តីទុកព្រោះពេលដែលស្គាល់អាសេចក្តីចូលពេទ្យស្លប់ចាក់ថ្នាំវះចេញពីពេទ្យអារម្មណ៍យ៉ាងម៉េចតើនៅក្នុងសេចក្តីនៃពធដែលព្រះអង្គសំដែងអំពីសេចក្តីទុកនោះសេចក្តីទុកនឹងវាយ៉ាងម៉េចខ្លះសម្រាប់យើងជាពិសេសឲ្យញាតិញោមនឹងយល់អំពីភាពនៃសេចក្តីទុកផងណាញាតិញោមណាញាតិញោមចឹងសូមញាតិញោមទាំងអស់គ្នាត្រេកអរសាធុអនុមោទនាស្ដាប់ប្រគុណម្ចាស់សក្យមនីពតតោជាសុមាលាទាំងអស់អង្គនិងអ្នកសូមអនុមោទនា